bà anh ơi con bà phê phần đất bán hai con đang hai tay chơi chứ đất hiệu một lại lúc chào hai bà thì con thuê nhận được cho mình con xem xong tôi nạp bộ lúc thật thầy ốc xong xong tôi phò nó lúc đang hai vậy ពេលនេះឯងដឹងថាឆែខំអាណាហើយបាទខ្ញុំដឹងហើយអោះខ្ញុំសុំទោសផងអោះខ្ញុំសុំទោសដល់លោកគាត់តែសុំទោសមកបាត់ទេអាសំកម្មកតឯនៅក្នុងចំការគឺគេឃើញទាំងអស់ឃើញកូនឯងនេះអញឯងជាមួយកូនអញចុះគេទៅយកគ្រួសារអញទៅទីយ៉ាងណាគ្រាន់តែលើកដៃឲ្យសំពះសុំមកបាត់ថាសំទោសតែប៉ុណ្ណឹងទេម៉ូវីតើយើងធ្វើយ៉ាងម៉េចខ្ញុំគ្មានវិធីដោះស្រាយទេពុកវាមិនខ្នួនចាលើស្ដាប់ណាស់ពឹងលើពូនបោម៉ែឪនាងឯងរកស៊ី10ជាតិទៀតក៏គ្មានប្រាក់ខាន់ស្លាឲ្យកូនអញដែរហើយក៏មើលមុខអញហ្នឹងថ្ងៃមើលមុខអញថៃហ៎ឯងមើលមកអញចៃមើលមកអញមើលមកអញបីខាងកូនឯងក៏មើលមកអញអីទេណាមកខ្ញុំសុំអង្គរណោមកុំបីពុកហើយនឹងម៉ែខ្ញុំអីគាត់មិនដឹងអីទេបើសិនជាអង្គចង់ហើយម៉ែខ្ញុំមកណោមណាកុំបីម៉ែខ្ញុំចឹងហ៎ក្មេងតូចតែចេះនិយាយណាស់នេះកុំឲ្យធ្វើបាបម៉ែហ្នឹងចាំម៉ែមិនឲ្យធ្វើអីហ៎ឲ្យសុំម៉ែឲ្យធ្វើអីហ៎អញបោចឲ្យលឿនខួរឡើយលោកទៅថាសុំសុំមកវត្តអូនបានក៏ប៉ុន្តែ
ក្នុងការដែលអរុនវាប្រមាថមាក់ងាយអញគឺអញត្រូវឲ្យកម្មករទាំងអស់មកចាប់អរុនអាលកទាំងរស់តាមបីកបោយអ្នកចំការនេះវាយកសម្រាប់តាមងារខ្ញុំស្បើដូចឆ្នាំអីណាលើខ្ញុំសន្យាចាថ្ងៃមុខថ្ងៃក្រោយខ្ញុំលែងឲ្យកូនខ្ញុំធ្វើដូចឆ្នាំទៀតហើយវាសន្យានេះមីខ្លួនសន្យាជាមួយអញប្រមាណដងហើយថ្ងៃសន្យាជាមួយអញប្រមាណដងហើយមីខ្លួនលោកសេដ្ឋីអត់ខ្ញុំសំលោះដល់ទៀតបាទសន្យារងគររបស់ខ្ញុំនោះមានកំហុសធ្ងន់ធ្ងរយ៉ាងណាសូមលោកដាក់ទោសមកខ្ញុំមកចោះដាក់ទោសខ្ញុំចាប់លោកគុំធ្វើបាបគុំខ្ញុំអីគុំធ្វើបាបគុំខ្ញុំអីលោកដាក់ទោសខ្ញុំមកចោះបានទោសខ្ញុំមកចោះលោកគុំធ្វើបាបគុំខ្ញុំបានអាសំនេះមិនមែនអញបង្ខំឯងទេគឺឯងជាអ្នកបង្ខំអញបាទលោកក៏បានបើឯងព្រមទទួលទោសជួអរុនដែលជាឆ្កែរបស់ឯងនេះបានសំជាម្ចាស់ឆ្កែមែនអាសំអញ្ចឹងឲ្យអរុនវាចងឯងទៅអរុនចង់ខ្ញុំអរុនទេលោកកុំធ្វើដូច្នេះអីអរុនកូនកូនឃើញទេហើយកូនក៏លឺដែរកូនចង់ចង់ពុកតែកូនចង់ពុកតែកូនកូនចង់តែកូនបាទទេចង់ពុកតែកូនណាចង់ពុកតែកូនកូនមិនឲ្យពុកមិនឲ្យកូនបាទទេលោកម្ចាស់លោកឪពុកគឺជាអ្នកមានគុណរបស់ខ្ញុំគាត់គឺជាអ្នកផ្ដល់កម្លាំងឲ្យខ្ញុំតែអ្វីដែលលោកប្រាឲ្យខ្ញុំចោះលោកឪពុករបស់ខ្ញុំនេះវាហាក់ដូចជាអកតញ្ញូជាទីបំផុតនេះវាថាកតញ្ញូឬអកតញ្ញូអញអត់ដឹងអញគ្រាន់តែដឹងថាពេលនេះអាសំវាព្រមទទួលទោសជួសឯងតែប៉ុណ្ណោះពេលនេះបើឯងធ្វើក៏ធ្វើបើមិនធ្វើទេគឺឯងងាប់អាដែលអារុនលោកតែទៅកូនចង់ធ្វើតាមបញ្ជារបស់លោកសេដ្ឋីតែតាមបីជីវិតកូននៅរស់ទោះបីជាពុករងទុក្ខវេទនាឬមកក៏ស្លាប់យ៉ាងណាក៏ដោយចង់ទុកឲ្យចិត្តឲ្យពុកស្លាប់វិញទុកឲ្យកូនរស់ណាកូនចង់ពុកទៅចង់ពុកទៅណាកូនចង់ពុកទៅចង់ពុកទៅកូនចង់ពុកទៅទីនេះហើយបើសិនជាអរុនឬក៏អើវាតដៃអញដោយប្រការណាមួយឯងចាប់ម្ដាយវាយកទៅសម្រាប់សំលៀកបំពាក់ហើយអត់ទេលោកតែថេកុំធ្វើដូច្នេះអរុនកូនឯងរត់លោកឪពុកខ្លាំងទៅលើកូនលោកសេដ្ឋីកូនរបស់ខ្ញុំចង់ឲ្យដល់លោកបានចឹងឲ្យកូនឯងលើកអែឲ្យឈរទៅអរុនលើកបុកកូននាំគ្នាជាចេញទៅពេលនេះគឺខ្ញុំត្រូវការធ្វើទីរនកម្មអ្នកទទួលទោសជួសហើយតែលោកបានសន្យាជាមួយខ្ញុំហើយ
គាត់តែឲ្យខ្ញុំចោលពុកខ្ញុំតែប៉ុណ្ណោះនេះគ្រាន់តែជាការព្រមានទេអរុនស្ដាប់ណាអសំមួយរំពាត់នេះគឺជាការប្រមាថមាក់ងាយគ្រួសារអញពូជពងវងត្រកូលអញដែលលឺតែពាក្យចាក់គេនិយាយថាដឹងចង្ក្រានឲ្យប្រមាណឆ្នាំខ្លួនទៀបដៃក្រីកុំឈោងអោបភ្នំចាំងទុកណាអសំបោកយកតាថាប៉ណ្ណឹងបាត់អើលោកមួយរំពាត់នេះទៀតលោកម្ចាស់បានហើយលោកបានហើយលោកខ្ញុំសំបល់លោកគឺក្នុងបាតតែឯងក្បត់ទៅពីសន្យាណាសំបើលោកម្ចាស់អពុចាត់បាត់ហើយហើយមួយរំពាត់នេះទៀតគឺក្នុងការដែលឯងទទួលទោសជួសកូនឯងមើងងាយអញអាសំលោកចាអពុអពុចាំបាត់ហើយអពុចាំបាត់ហើយហេតុអីក៏លោកចិត្តសាហាវមែនណាពុកយ៉ាងម៉េចពុកអាសំវាងាប់ក្នុងការទទួលទស្សនាហាជួសកូនរបស់វាតែនៅអរុនដដែលឬក៏ងៃមកបានពីឃ្នួតលោកតែថៃកាលដែលទឹកខ្ចីប្រាក់អញធ្លាប់សន្យាជាមួយអញថាបើសិនជាធ្វើខុសលក្ខន្តិកៈអញដោយប្រការណាមួយនោះនាងឯងត្រូវរកលុយសងអញទាំងការទាំងដើមហើយចេញពីដីអញឲ្យកាន់តែឆាប់កាន់តែល្អពេលនេះត្រូវរកលុយមកសងអញទាំងការទាំងដើមហើយបើគ្មានទេអញនឹងសម្លាប់អរុនដដែលលោកតថៃសំបីទៅមួយកាក់មួយសែនក៏ខ្ញុំអត់មានទេបានបើគ្មានអញអាលកកូនងែងចោលអត់ទេលោកតថៃខ្ញុំសូមអង្វរចិត្តលោកសិនណាលោកយាយទៅមិននឹងលោកទៅអ្វីកូនខ្ញុំមកកូនខ្ញុំហូបបាយមួយម៉ាត់សិនកូនខ្ញុំចាញ់មកធ្វើការអត់ទាន់មានអ្វីចូលក្នុងពោះអីទៅមួយម៉ាត់នោះទេណាលោកបានបើសិនជាងាត់វិជាឲ្យមានបាយនៅក្នុងពោះល្អដែរមីខ្នួនប៉ុន្តែអញគ្មានបាយឲ្យច្រាស់ទេបើនាងឯងមានបាយយកមកឲ្យវាច្រាស់ទៅបើកូនទៅយកបាយមកណាកូនណាម៉ាខ្ញុំអរគុណណាស់ម៉ាមុននឹងអរុនស្លាប់ម៉ែខ្លាចខ្ញុំអត់បានពេញមួយប្រាក់ហើយខ្ញុំឃ្លានណាស់ម៉ែជិលណាស់ថាមនុស្សម្នាក់ម្នាក់អ្នកណាក៏គេតែងតែមានសេចក្តីស្នេហាដែរតែនេះមកពីកូនមិនសម្លឹងមើលឲ្យបានវែងឆ្ងាយខ្ញុំគ្រោះថាឋានៈរបស់គេឲ្យនឹងយើងវាខុសគ្នាដោយរបៀបណាបាយកូនអញហូបទៅណាកូនណាឈប់ទុកលោកតាថៃចុះបាយខ្ញុំទៅណាក្នុងនាមអរុនកូនហុកឯងនេះជាជាអ្នកទោសរបស់អញវាមិនសមបើស៊ីបាយក្នុងចានទេលោកតា
លោកចាក់បាយខ្ញុំចោលធ្វើឲ្យកូនឯងលូនស៊ីលូនស៊ីទៅអត់ទេបាយផ្លាក់ដីអស់ហើយកូនបាយផ្លាក់ដីអស់ហើយអើយក៏ស្ដាយចាននេះអើចានខ្ញុំទេណាលោកចានឯងចានយ៉ាងណាអូនស៊ីទៅអូនទៅអូនស៊ីទៅលោកតែតែហេតុអីក៏លោកធ្វើទេរណកម្មកូនខ្ញុំខ្លាំងម្ល៉េះអរណបានហើយខ្លួនចាណូរៀងឯងជាអ្នកក្រមែនស្គាល់បន្តិចចំកូនបានល្អមែនទែនកូនរបស់ហងឯងនេះកាត់ទៅយូរល្អណាស់សម្រាប់ម្ដាយឪពុកហេតុតែចង់ឲ្យម្ដាយឪពុករស់ទោះបីជាខ្លួននេះស៊ីបាយនឹងភកក្នុងជ្រំយ៉ាងណាក៏ដោយក៏សុខចិត្តអត់ដង្ហើមស៊ីដើម្បីជីវិតម្ដាយសំសរសើរក្នុងការចិញ្ចឹមកូនឥឡូវនេះយើងដូរលក្ខណ្ឌិកៈវិញម្ដងនាងឯងធ្លាប់និយាយថាបើសិនជារកលុយបង់ការប្រាក់អាអញមិនបានទេអ្នកស្រុកអ្នកភូមិគេស្រឡាញ់នាងឯងណាស់នាងឯងសុខចិត្តលើកដៃសំពះអ្នកស្រុកដើម្បីយកលុយមកបង់ការប្រាក់អាអញតែមកជីវិតអញមិនចង់ប្រឡាក់ប្រឡូកជាមួយនឹងលុយកាក់អ្នកស្រែទេព្រោះអញខ្លាចឆ្លងក្រលោកតាថៃឥឡូវនេះបើសិនជានាងឯងសុំលុយអ្នកស្រុកបានតាម100អញឲ្យរួចលុយអញទាំងអស់តែហាមណាស់អ្នកស្រុកនេះណាហ៊ានឲ្យលុយវាមិនបានទេកុំអើយកុំអើយសាឲ្យសាមើលសាមើលកុំទៅណាទៅណាលោកបើតែមិនតែក្រុមគ្រូតាខ្ញុំអត់ក៏ពិតម៉ែតែខ្ញុំអត់ហ៊ានលើកដៃសំពះបងប្អូនអ្នកស្រុកទេខ្ញុំយល់ថាបងប្អូនអ្នកស្រុកក៏ជាអ្នកអត់អ្នកឃ្លានដូចជាខ្ញុំដែរខ្ញុំអត់ហ៊ានទេណាលោកបានអត់សង្ឃៀងថ្ងៃថាពូថ្ងៃថ្លៃថ្ងៃសុំអ្នកស្រុកថ្ងៃមិនហ៊ានសុំទេខ្លាចខ្លះគេបើអញ្ចឹងបានន័យថាគ្រួសារថ្ងៃថ្លៃថ្នូរមែនទេពីខ្លួនបានបើគ្រួសាររបស់នាងឯងថ្លៃថ្នូរអញនឹងធ្វើឲ្យដឹងមកនេះមកនេះទៅហើយអូកូនខ្ញុំខ្ញុំទៅណាលោកខ្ញុំចង់សំបងអរិយនេះចង់ឲ្យឈប់មកកុំឲ្យខ្ញុំណាលោកកុំណាជួយកូនយ៉ាងម៉េចទៅកូនបានបើពូជនាងឯងថ្លៃគ្រាន់តែថាមីងើយសុំ100បានអញ្ចឹងអញនឹងចាប់សម្រាប់ខោអាវកូនឯអស់អត់ទេលោកចាលោកចាលោកចាខ្ញុំប្រាប់ហើយខ្ញុំប្រាប់ហើយចាប់ធ្វើបាបកូនខ្ញុំបាទបាទបាទកាត់សាកពុតអូនឯងទៀតអត់ទេកុំធ្វើបាបកូនខ្ញុំបងប្អូនអ្នកស្រុកអើយឲ្យខ្ញុំសុំ100មកអត់ត្រូវស្រែកតាមអញត្រូវនិយាយតាមអញចាលោកលឺទេចាលឺអត់
ោកម្ចាស់ខ្ញុំនេះស្រែកទៅមីងឲ្យខ្ញុំសុំរយមីងឲ្យខ្ញុំសុំរយមកបាបខ្ញុំនោះទេលោកសេដ្ឋីធ្វើបាបកូនស្រីខ្ញុំទៀតហើយកុំឲ្យកុំឲ្យវាថាកុំឲ្យមិនបោះប្រហែលតែមានសន្តានចិត្តណាស់កុំឲ្យកុំឲ្យតាតាណៃកុំឲ្យវាអរគុណអរគុណកុំអើយកុំអើយណៃអូនណាអើយបងស្រីអើយខ្ញុំសូមត្រេកអរគុណដែលមានចិត្តមេត្តាជួយដល់នាងខ្ញុំអ្នកស្រុកនេះឮសម្បើមម៉ាស់តើតើឯងកាន់ទៅនោះនោះនោះបងប្អូនឯងឯងហ៎អ្នកខ្ញុំស្រឡាញ់ឯងទៅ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 អរុនកូនឯងចឹងមកឆើតើងៃទៅងៃទៅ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 ធំអូនមួយព្រោះអីតំទីណា
តារាម៉ែជិះផោតារាម៉ែម៉ែហើយតែកូនលោកកំណាច់បែបនេះអញហើយម៉ែឯងហើយឯងមកវាមិនព្រមហើយលោកពុទ្ធសាហាវខ្លាំងណាស់នំសូមអរគុណដល់បងប្អូនអ្នកត្រង់តែមានសន្តានចិត្តល្អអើដាក់ទានឲ្យកូនប្រុសស្រីខ្ញុំម៉ែសូមអរបងប្អូនជួបតែនឹងព្រះច្បាស់តែនឹងធម៌ម៉ែជាបងត្រាណាកុំឲ្យអភ័ព្វទៅជារូបខ្ញុំចំឈប់ម៉ែនឹងហើយល្អណាស់ដែលនៅច្រាស់ជាមួយអញរាប់ឆ្នាំអត់អរគុណអញទេអ្នកស្រុកឲ្យ100 200អរគុណគេសម្បើមណាស់ថ្ងៃឯងឯណាលុយណែមីឌីឯណាលុយហត់មកនេះមកអូគេទៅគេណាតអូកុំឲ្យអីហត់មកនេះឈប់សិនអញខ្លាចប្រឡាក់ដៃអញណាព្រោះសិតតលុយអ្នកស្រែខ្លាចឆ្លងស្រែហត់មកនេះមកមកចិត្តតិចមកណាអរុនលុយទាំងអស់នេះកាលដែលអ្នកស្រុកអស់នេះគេឲ្យក៏ព្រោះតែអ្នកស្រុកអស់នេះគេស្រឡាញ់អញបានគេឲ្យស្រឡាញ់ស្រឡាញ់ស្រឡាញ់អត់វែងទៀតអ្នកណាខ្លះឆ្លើយថាអត់លើកដៃមើលហ៎ស្រុកគ្នាណាស់ណោះកាន់ជើងវាទៅស្អែកនេះកុំទៅធ្វើការបាច់ឲ្យយកឡានយកម៉ូតូទៅទេទុកនៅទីនោះហើយទុកនៅក្នុងផ្ទះព្រោះស្អែកព្រឹកនេះខ្ញុំទៅទៅរឹបអោចយកអស់កាន់ជើងវាសិនអ្នកច្បាក់លុយខ្ញុំកាន់ជើងវាទៅហើយកុំភ័យមើលមិនចាំឲ្យទៅហាក់ឆ្លើយថាស្រឡាញ់មកស្រឡាញ់ស្រឡាញ់ណាគេឆ្លើយអញចុកសំទោសមិនបានភ្លើចុះឲ្យវាយទេនេះសំមុខងែងអោអាចាស់ខ្លាំងអញ្ចឹងបានសំមុខងែងអូពេល
ពួកហើយនឹងម៉ែបែបនេះក្រាបហើយនឹងទេពុកមែក្រាបមែតែព្រមលិខិតມັນកំរិតវាសនាអើយម៉ែប៉ា
ម៉ាអរុនម៉ាសម្រាប់ទៅណាម៉ែណាម៉ាសម្រាប់ទៅម៉ាកលាម៉ាម៉ាអូហើយអូហើយលោកអើយហើយបែកកូនទៀតអាចទៅធ្វើសម្រាប់គ្រួសាររបស់ខ្ញុំខ្លាំងម្ល៉េះអ្នកសម្រាប់ពុកខ្ញុំហើយអ្នកសម្រាប់ម្ដាយរបស់ខ្ញុំទៀតអូតបកំសត់ហើយអ្នកធំរស់នៅជាមួយគ្នាទាំងបួនអ្នកចាំមកសេចក្ដីសុខពេលនេះអ្នកប្រាប់ប្រាស់គ្នាអស់ហើយពុកម៉ាពុក